Quê chô. Ông chúng tôi đã bắt cá to, cái chấm nạc ca này tại vị trí sạm nạc ca. Chỉ bắt to từ nít ông chúng tôi đã tổng cục vị trí ca từ sạm. Mì tử vi nó mốc đồng nàng đầm đang rọt vào bên ní. Còn ông ca xua tăng dùm nuôi chúng tôi sạ xây rụng đi, và sân bằng miên, xóm chơi. សូមគោរពលោកចៅក្រមប្រធានលោកស្រីចៅក្រមនិងអង្គសាវនាការទាំងមូលសូមខ្ញុំនឹងលើកជាសំណួរជាដំបូងហើយបន្តមកនឹងបកគោសំណួរបកគោពេលដែលនៅបន្តទៀតជូនទៅលោកស្រីអេលីសាបេតស៊ីមូលហ្វបាទសូមជម្រាបសួរលោកចៅយុបាទខ្ញុំមានសំណួរមួយចំនួនដែលចង់សួរលោកហើយសូមថាលោកអាចឆ្លើយចំចំសំណួរហើយឲ្យខ្លីបើអាចធ្វើបានដោយសារថាពេលវេលាមេធាវីនោះមុខមានរយៈពេលតែ1ម៉ោងតែប៉ុណ្ណោះដូច្នេះខ្ញុំទាំងពីរនាក់ត្រូវបែងចែកពេ
vì tại tất cả bác quân ta ca xoay nhau ca bật nóng miên sẽ ra xâm khăn giang đổi mà địch là xâm rạp lô của đôi chế đi xì khăn xâm rạp ca sạp xa chiết đang bay sạp xa chiết cứ dương trời xoay rô ca bật bia tay tất cả hay đang bay xâm bạch ba nàng ca sạp xa chiết ní cứ nhóm cực thay dương trời thua cái ca bay đi muối cứ trời thua miên tà la ca muối đang bay xoay rô chân na muối để bàn bật bật mơ để bàn thua cầm hô để bàn thua ai bật chân chân khmai rộp dân nhạc sạp bạch bóng chí vật bạn hà thì pí khi mà thà chỉ trả bạch na cứ ở miền ca chọn chấm cứ sơ sang rồi sơ comment chọn bằng cái tài liệu số đồng bị vật sản đi hay bạn hà thì bay cứ chạm bạch những thời miền cả lại chỉ chân trai mũi đồng bay bắn to ca sắp xa xa chiếu đồng bay chỉ bị thi mũi không ca tụt cát đồng bơi đi mình ở tập làm một vị chân chết tân áo bao nhiêu miền tây mũi cốt cứ đồng bay cáp sắp xa ta ca sắp xa nó miền rất là quan trọng na sản phẩm lộ sản phẩm và sản phẩm nhóm chúng cơ thể mình cả sản xuất khăn na chúng buộc nhóm đời sa tha cày pi ẩm phun đi bàn cát láng mà nơi con ông cô sa nhóm chia sẻ mà đại nhóm đại sập tổng lộ bởi vì lộ xã tây công an chơi lộ chơi lộ Canada Thank you, Mr. President. Again, I apologize, but I don't see how these questions are relevant to why the gentleman is here. No one is questioning what the mission is of DC CAM. He's here to give evidence as to how the documents are collected, stored, categorized, and used. That's the whole purpose. Not for the civil parties to give a venue to the director to talk about reconciliation, all these grand issues and aspirations that we all agree are noble. That's not the purpose, however, of this afternoon. Thank you. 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 Lúc mê tư vi chiết này cổng mê tư vi nó múc đồng nàng đời mình đang gặp bởi ní cứ ông nhầm rẽ bàn cầm nót nơi cú bẩm non này cây chầm nà ca sạm nà ca đánh đau xạ xây lục trang dụ rồi hời hay ông nhầm rẽ bàn đánh chơi lục trang dụ mộc nông niêm bỏ thiên sạ thạ bắn đưa cơ bỏ thiên ông ca si đi khăm đại quát dây ai đồng nàng này nị tệ bộ cú ông ca mà chạm mình đốt ai cả xa Campuchia mình men một ai quạt tua chải trong niềm chia xạ xây chia rùa bọn bọc cốt thò mình ati chẳng là pi chấm nói với xong lô mình tự vi trong cả cụm đất cất cù bị chà ná nông ca tăng sầm núa hay
Look, team tea, pay with each run, Pantai, pay with the Padal Aoi, Knongabra Prak, Aja Munmin was at the PFD, the Saga, a Sudan Dal cry on head, Ruka Panya, the Munpia Pon, and then wait on your neck of not Aoi to Sabnaka and Dal. That's some of good look at him. But you can't the chung look and be. គោលគំនិតនៅក្នុងការដឹកនាំបែបបត់ការងារធ្វើការរបស់ឌីស៊ីខាំតែប៉ុណ្ណោះដោយសារថាលោកជាប្រធានរបស់ឌីស៊ីខាំក៏ដូចជាអ្នកដឹកនាំរបស់ឌីស៊ីខាំដែរអរគុណច្រើនចំពោះការណែនាំរបស់លោកប្រធានខ្ញុំចង់សួរសំណួរមួយចំនួនទៀតឲ្យលោកគ្រាន់តែឆ្លើយថាមែនឬក៏មិនមែនតែប៉ុណ្ណោះខ្លីដើម្បីកុំឲ្យខាត់ពេលច្រើន នៅទាំងនេះអាចមានការឆ្លើយពីមុនហើយក៏ប៉ុន្តែដោយសារថាលោកជាប្រធាននៃឌីស៊ីខាំលោកគឺតំណាងឌីស៊ីខាំនៅពេលនេះតើឌីស៊ីខាំធ្លាប់បានកឹតខ្លួនឯងថាជាស្ថាប័នស៊ើបអង្កេតឬបទអក្រក់ដែលប្រព្រឹត្តក្នុងរបបកម្ពុជាធិបតេយ្យដែរឬទេមែនឬមិនមែនខ្ញុំគិតថាសំណួរនេះមិនអាចឆ្លើយមែនឬមិនមែនបានទេដោយសារថាកាលពីរយៈកាលកន្លងមកមានការជជែកគ្នាអំពីពាក្យ ហើយលោកខាងខ្ញុំគឺជាខ្មែររយគ្នាបាទការចោះទៅសួរអ្នកស្រុកការទៅនិយាយជាមួយអ្នកស្រុកលោកចង់ហៅថាយ៉ាងម៉េចក៏បានដែរប៉ុន្តែគ្មានច្បាប់ណាមួយដែលកំណត់ផ្ដាច់មុខថាពាក្យនេះត្រូវតែមានអីអញ្ចឹងទេអត់មានតលអីសោះអញ្ចឹងលោកចង់ថាសើមអង្កេតក៏បានថាខ្ញុំចោះទៅខេត្តក៏បានថាខ្ញុំចោះទៅសំភារអ្នកស្រុកក៏បានប៉ុន្តែបើឆ្លើយយ៉ាងដូចណូវាទៅជារឿងមួយផ្សេងទៀតបាទសូមអរគុណតែក្នុងនៃច្បាប់ជាមួយនៃស
ានគោលដៅប្រម៉ៃប្រមូលឯកសារទាំងអស់ពាក់ព័ន្ធទៅនឹងរបបកម្ពុជាប្រជាធិបតេយ្យដែរឬទេពិតមែនទាំងបាទសំណួរមួយដែលឆ្លើយធ្លាប់ឆ្លើយដោយលោកអនុប្រធានរបស់លោកម្ដងរួចហើយចង់សួរថាតើនៅពេលដែលយើងដែលនិយាយថា DC Camp មិនដែលធ្វើការវិភាគលើឯកសារតើកន្លែងនេះមានន័យថាយ៉ាងដូចម្ដេចលោកអាចពន្យល់បានខ្លីដូចគ្នាដែរបាទលោកចង់ថាសិក្សាវិភាគអានយើងប្រើខួរក្បាលប្រើផ្នែកដើម្បីអានអញ្ចឹងលោកចង់បកស្រាយទៅយ៉ាងថាដូចម្ដេចក៏បានប៉ុន្តែចំពោះយើងខ្ញុំយើងយកឯកសារមួយយើងយកមកអានយើងយកមកសរសេរអញ្ចឹងលោកចង់ថាវិភាគក៏បានយើងចង់ថាអានក៏បានសិក្សាស្រាវជ្រាវក៏បានដើម្បីអ្វីដើម្បីយើងឲ្យបានយល់ថាហេតុអ្វីនៅក្នុងប្រវត្តិសាស្ត្រអំពើនេះបានកើតឡើងហើយធ្វើយ៉ាងណាកុំឲ្យអំពើនេះកើតឡើងម្ដងទៀតអញ្ចឹងយើងត្រូវតែសិក្សាវាហើយការសិក្សានេះលោកចង់ហៅថាយ៉ាងម៉េចក៏បានដែរលោកហើយនឹងខ្ញុំនិយាយដដែលយើងខ្មែរដូចគ្នាភាសាខ្មែរមានន័យប្រើច្រើនយ៉ាងណាស់ជាភាសាដែលសម្បូរបែបបាទលោកចង់ប្រើវិភាគក៏បាននិយាយក៏បានសរសេរក៏បានអានក៏បានបានដូចគ្នាអញ្ចឹងត្រឡប់មកវិញគ្មានច្បាប់ណាមួយផ្ដាច់មុខលើពាក្យនឹងទេតែមានន័យតែលោកចង់និយាយតែសួរមកខ្ញុំបាទសូមអរគុណនៅក្នុងដំណើរការនៅក្នុងការទទួលឯកសារប្រមូលឯកសារការ classy ឯកសារធ្វើជា catalog ហើយនឹងការប្រើប្រាស់ឯកសារថាឬក៏រក្សាឯកសារថាតើលោកមានបានធ្វើជា guideline ច្បាស់លាស់សម្រាប់ណែនាំបុគ្គលិកនៅក្នុងការធ្វើកិច្ចការទាំង3បែបនេះដែរឬទេហើយ guideline នោះថាតើបានមានការពិភាក្សាជាទូលាយនៅក្នុង DC Camp ឬក៏មានការផ្ដល់ជាយោបល់ពីផ្នែកខាងក្រៅណាមួយទៅលើ guideline ទាំងអស់នោះដើម្បីឲ្យដំណើរការនឹងបានល្អដែរឬទេដើម្បីឲ្យនីតិវិធីឬ guideline នឹងបានល្អដែរឬទេដោយប្រហែលជាលោកចាំហើយថានៅក្នុងជាតិមូលអេសាកម្ពុជាមានឯកសារ5ប្រភេទអញ្ចឹងនៅក្នុងការប្រមូលឯកសារប្រភេទនីមួយនីមួយមានវិធីខុសៗគ្នាប៉ុន្តែនៅពេលដែលយើងបញ្ចូលទៅក្នុងការត្រឡប់ឯកសារនេះគឺមានក្បួនតែមួយទេពីសង្កេតយើងហៅថា manual លោកអាចរក manual នេះបាននៅក្នុងគេហទំព័ររបស់ជាតិឯកសារកម្ពុជាអញ្ចឹងបុគ្គលិកទាំងអស់គឺត្រូវបានបញ្ចូលប្រាប់អំពីរបៀបធ្វើការត្រឡប់នេះរបៀបធ្វើ worksheet របៀបបញ្ចូលទៅនន័យរហូតទៅនឹងរបៀបសរសេរឈ្មោះចំពោះអ្នកដែលបានស្លាប់ទៅថាទៅសរសេរយ៉ាងដូចម្ដេចដើម្បីងាយស្រួលក្នុងការស្វែងរកហើយការសរសេរឈ្មោះនេះគឺយើងបានសួរទៅអ្នកសិក្សាស្រាវជ្រាវជាន់ខ្ពស់ដោយសារថាខ្មែរយើងមួយចំនួនសរសេររបៀបជាបារាំង
hay một chủng đuôn là cát cáo sẽ biết chỉ bằng anh lệ chương dương ban rock song đa muối thua chẳng ná đầm bay bẩn dối nè để pra kỳ hạ tùng por bò dương ai swing rock por miên màn lươn chương miên ca xạ xua pin nè chủng dương chọn pu đái con cá phơi đầm biếp sơ sê so sơ sê chúa chủng pu nụ đại slap miên thua chia kỳ hạ tha glossary đầm bay thua chẳng ná ai cá bọ prai đứng miên lệ cả nã đội đội kia chương lực con ông pịa muối muối để dương mình dối đôi chỉ pịa tha បដិច្ចសមុប្បាទបាទជាពួកដែលខ្មែរក៏ហមប្រើប្រាស់ដូចជាពាក្យថាអង្គការលើឬក៏ពាក្យថាវណ្ណៈកសិករទាបអញ្ចឹងយើងបានបង្កើតជាស្តង់ដារមួយដើម្បីឲ្យបុគ្គលិកទាំងអស់យល់ហើយបើសិនជាគ្រូឃើញពាក្យថ្មីយើងបញ្ចូលបន្ថែមទៅក្នុងទិន្នន័យនេះដើម្បីស្រួលក្នុងការដែលយើងធ្វើការបកប្រែឬក៏ដូចជាការពិនិត្យឯកសារអញ្ចឹងផ្នែកនេះក៏យើងបានសួរអ្នកជំនាញដែរថាតើមនុស្សក្នុងពិភពលោកដែលនិយាយជាភាសាអង់គ្លេសអ្នកជំនាញនេ
ានសួរជំនាញដែរក្នុងការប្រើប្រាស់វិធីសាស្ត្រក្នុងការចងក្រងឯកសារទៅក្នុងប្រព័ន្ធកុំព្យូទ័រសូមអរគុណតើនៅក្នុង guideline នោះមាននិយាយអំពីសារៈសំខាន់នៅក្នុងការទទួលរកឲ្យឃើញអំពីប្រភពនៃឯកសារនោះដែរឬទេនៅក្នុង worksheet មានកន្លែងមួយគឺចាំបាច់ត្រូវតែដាក់ប្រភពឯកសារអញ្ចឹងត្រូវតែមានបាទត្រូវតែមានកន្លែងហ្នឹងត្រូវតែមានតែម្ដងចំពោះឯកសារដែលលោកទទួលបានពីក្រសួងមហាផ្ទៃក៏ដូចជាទួលស្លែងឬក៏ដូចជាបណ្ណសារជាតិតើពេលដែលយើងទៅទទួលពេលដែលឌីសីខាំទៅទទួលឯកសារពីទីកន្លែងទាំង3ទាំងអស់នោះគឺឌីសីខាំប្រមូលឯកសារទាំងឬក៏ចម្លងឯកសារទាំងអស់ដោយមិនធ្វើការបែងចែកថាឯកសារណាសំខាន់ឬឯកសារណាសំខាន់ឬក៏ឯកសារណាគួរយកឬមិនគួរយកឬក៏ខ្លះយ៉ាងម៉េចឬនិយាយទៅឲ្យតែពី75 79យកទាំងអស់បាទយកទាំងអស់តែម្ដងឲ្យតែក្នុងរយៈកាលហ្នឹងគឺយើងសូមយកទាំងអស់តែម្ដងហើយបើសិនជាឯកសារដែលទុកដាក់រួចហើយស្រេចដូចជានៅទួលស្លែងហ្នឹងយើងមិនទៅយកឯកសារដើមមកធ្វើអីទេវាគ្មានហេតុផលយករបស់ពីកន្លែងមួយទៅដាក់កន្លែងមួយទៀតអញ្ចឹងយើងគ្រាន់តែថតចម្លងឬក៏យើងអាចត្រឡប់ទៅវិញដោយសារថាយើងមានការអនុញ្ញាតពីរដ្ឋាភិបាលកម្ពុជាយើងអាចត្រឡប់ទៅមើលវិញពីណាក៏បានដែរអញ្ចឹងយើងអត់ចាំបាច់ឬពីកន្លែងមួយទៅកន្លែងមួយទេដរាបណាដូចជានៅក្នុងអាគារដែលបោះបង់ចោលនៅលើដីលើអត់អាហ្នឹងបាត់យើងចាប់ដើមរើសប្រមូលមកហើយចងក្រងហើយថែរក្សាដើមរបស់ដើមនៅកន្លែងដែលគួរតែតម្កល់ទុកបាទលោកបាននិយាយថាឯកសារទាំងអស់ដែលទទួលបានដែលឌីសីខាំទទួលបានពីកន្លែងណាមួយលោកបានមានសាសថាលោកបានអានស្ទើរតែទាំងអស់បាទហើយអាន2ដងឬក៏3ដងថែមទៀតផងប៉ុន្មានចង់ជម្រាបសួរថាចុះចំណែកឯកសារដែលលោកមិនបានអានវិញថាតើលោកមានបានគិតថាឯកសារប្រភេទណាដែលថាលោកមិនយល់ថាมันមានអត្ថភាពសម្រាប់អានឬក៏ថាมันត្រូវអានដែរឬទេហើយតើឯកសារទាំងអស់នោះមានអ្នកណាផ្សេងនៅក្នុង DC Camp ដែលជាបុគ្គលិកអានដើម្បីពិនិត្យពីយថាភាពនៃឯកសារទាំងនោះដែរឬទេខ្ញុំអានទាំងអស់តែម្ដងខ្ញុំអានហ្មងតែព្រឹកមិញលោកបាននិយាយថាមានប្រសាសន៍ថាឯកសារទាំងអស់ដែលមាននៅក្នុង DC Camp គឺលោកអានស្ទើរតែទាំងអស់បាទខ្ញុំអានអញ្ចឹងសូមអូលោកចង់និយាយថាមានផ្សេងទៀតហ៎ខ្ញុំចង់និយាយថាខ្ញុំអានទាំងអស់ប៉ុន្តែខ្ញុំមិនអាចចាំទាំងអស់បានទេព្រោះវាច្រើនប៉ុន្តែឯកសារទាំងអស់គឺត្រូវឆ្លងកាត់តុកខ្ញុំទោះបីជាខ្ញុំមិនអានលម្អិតក៏ខ្ញុំឃើញខ្ញុំប៉ះពាល់ឯកសារនោះដែរគឺខ្ញុំបានប្រស័យតាក់ទងជាមួយនឹងឯកសារហ្នឹងប៉ុន្តែឲ្យខ្ញុំចាំឯកសារមួយលានមានស្អីខ្លះពិបាកបន្តិចប៉ុន្តែបើសិនជាខ្ញុំនៅ office ខ្ញុំអាចជម្រាបបានច្រើនដោយសារតែខ្ញុំមានកសាឯកសារឬក៏មានសភើដែលខ្ញុំអាចចំណាំបានដូចជាឧទាហរណ៍នៅពេលដែលសហជ័យក្រមសេនគេចុះទៅសាកសួរអញ្ចឹងខ្ញុំឆ្លើយឲ្យមានពិបាកទេព្រោះខ្ញុំអាចទៅរកភ្លាមៗប៉ុន្តែនៅដល់ទីនេះខ្ញុំពិបាកថានិយាយថាចាំទាំងអស់វាដូចជាហួសហេតុពេកបាទអញ្ចឹងខ្ញុំចង់និយាយថាខ្ញុំអានទាំងអស់ប៉ុន្តែវាមិនចាំទាំងអស់ទេអញ្ចឹងមានន័យថាអត់មានឯកសារណាមួយដែលចន្លោះការអានឬក៏ការមើលការពិនិត្យរបស់លោកទេវាអាស្រ័យទៅលើលោកឲ្យនិយមន័យពាក្យថាឯកសារដែរដូចជាឯកសារកណន័យខ្ញុំអត់អានទេខ្ញុំរ៉ាត់អានសោះឯកសារកណន័យបាទជាឯកសាររដ្ឋបាលដែលឯកក្រហមអត់ទេ
ពីព្រោះឯកសារវាទលំទលាយបាទបើសិនជាលោកនិយាយពីឯកសារ5ប្រភេទខ្ញុំអានទាំងអស់តែបើយើងនិយាយឯកសារផ្សេងទៀតជាឯកសាររដ្ឋបាលរបស់ការិយាល័យរដ្ឋថ្ងៃឯកសារសកម្មកម្មខ្ញុំមិនដែលអានទេខ្ញុំឲ្យបុគ្គលិកខ្ញុំអានហើយប្រាប់មកគ្រឿងវិញសង្ខេបថាវាមានរឿងស្អីខ្លះប៉ុន្តែបើឯកសារខ្មែរក្រហមជាឯកសារដើមខ្ញុំអានទាំងអស់បាទខ្ញុំសំដៅទៅលើឯកសារខ្មែរក្រហមតែប៉ុណ្ណោះខ្ញុំចង់សុំឲ្យលោកពន្យល់អំពីចំណុចមួយដែលមាននៅក្នុង website របស់លោកហើយឲ្យលោកពន្យល់ថាតើclear នោះមានន័យថាយ៉ាងដូចម្ដេចបាទសូមលោកប្រធានអនុញ្ញាតអនុញ្ញាតអីគេឯកសារអីអត្តញ្ញាណឯកសារលេខប្រមាណឯកសារនឹងហើយមានចំណងជើងយ៉ាងដូចម្ដេចបញ្ហានេះដូចជាច្រើនលើកច្រើនសារហើយនៅក្នុងការបង្ហាញឯកសារបាទសូមគោរពលោកប្រធានឯកសារនេះគឺជាឯកសារមួយជាទំព័រមួយនៅក្នុងគេហទំព័ររបស់ DC Cam ហើយដែលបែបដូចគ្នានេះត្រូវបានធ្វើដោយខាងសហព្រះញ្ញាគឺគាត់ធ្លាប់បង្ហាញអំពីគេហទំព័រនោះហើយឲ្យសូមឲ្យមានការពន្យល់អំពីតំណាងខាង DC Cam គឺបែបបទនេះត្រូវបានធ្វើរួចហើយលោកប្រធានបង្ហាញច្បាស់លាស់ឯកសារស្អីឲ្យបានច្បាស់លាស់អត្តសញ្ញាណឯកសារហើយឯកសារហ្នឹងឬឯកសារថ្មីឬឯកសារមិនមាននៅក្នុងក្នុងរឿងរួចហើយដើម្បីអង្គជំនះសម្រាប់មុនជាមុនមុននឹងអនុញ្ញាតឬក៏មិនអនុញ្ញាតពីព្រោះឯកសារថ្មីត្រូវឆ្លងកាត់ការសម្រេចជាមុនសិនដើម្បីឲ្យសួរដេញដោលឬក៏មិនអនុញ្ញាតឲ្យសួរដេញដោលដែលមានចែងនៅក្នុងវិធាន874ហើយដោយបញ្ជាក់មកវិញគឺដោយយោងចង្អុលបង្ហាញទៅវិធាន873បាទដូច្នេះខ្ញុំនឹងមិនព្យាយាមបង្ហាញឯកសារនោះទៀតទេខ្ញុំនឹងបន្តសំណួរតទៅទៀតសំណួរមួយតាក់ទងទៅនឹងឯកសារទង់បដិវត្តតើលោកដឹងទេថាឯកសារទង់បដិវត្តមានចំនួនប្រមាណលេខដែលមាននៅក្នុងដែលត្រូវបានបោះពុម្ពហើយតើ DC Cam មានប៉ុន្មានលេខក្នុងចំណោមឯកសារទាំងអស់នេះខ្ញុំប្រាប់ខាងសាភិញ្ញាអញ្ចឹងគឺខ្ញុំអត់បានរាប់ទេហើយជាទូទៅលេខទង់បដិវត្តនេះមានប្រចាំខែអញ្ចឹងបើសិនជាយើងរាប់ក្នុងឆ្នាំមាន12ខែគួរតែមាន12លេខហើយយើងមានពីឆ្នាំ75 76 77 78ខ្ញុំអាចរាប់ជូនបានបើសិនជាលោកប្រធានអនុញ្ញាតហើយផ្ញើព័ត៌មានជូនលោកប៉ុន្តែយើងមានច្រើនលេខមិនបានគ្រប់លេខទាំងអស់ទេហើយមានលេខខ្លះជាលេខស្ទួនឧទាហរណ៍ថាលេខខែកុម្ភៈអាចមានពី3សភៅលេខខែមករាអាចមានពី3សភៅអញ្ចឹងបាទឯកសារដែលត្រូវបានប្រគល់ពី DC Cam ជូនមកខាងសហព្រះអញ្ញាឬក៏ខាងសហចារក្រមស៊ើបអង្កេតដែលជាឯកសារទស្សនាវដ្តីទង់បដិវត្តឬក៏ទូទស្សនាវដ្តីទង់យុវជនយុវនារីនឹងថាតើឯកសារទាំងអស់នោះសុទ្ធតែជាឯកសារដែលបានចម្លងបានត្រឹមត្រូវតាមឯកសារដែល DC Cam មានដែរឬទេសូមបញ្ជាក់ថាយើងផ្ដល់ឯកសារមកសហភិញ្ញាមកចែកក្រុមស៊ើបអង្កេតនិងមកអង្គភាពការពារជនចំចោតទៅតាមសំណើដែលគាត់បានសុំហើយគ្រប់សំណើទាំងអស់នៅពេលដែលគាត់ចុះហត្ថលេខាទទួលយកយើងបានបញ្ជាក់ថាឯកសារមួយនេះយកចេញមកពីឯកសារចម្លងឬក៏ឯកសារដើម
ហើយគ្រប់អ្នកដែលទទួលឯកសារគឺមានចុះហត្ថលេខាទទួលយកអញ្ចឹងទាំងខាងការពារជនចងចោតក៏មានខាងសហភាពអាជ្ញាគ្រប់ខ្ញុំបានប្រកល់ជូនខាងក្រមសហភាពអាជ្ញាសឹមកិច្ចខ្ញុំឲ្យដែរហើយមានទាំងខាងដល់គាត់មេនេជម៉ិនក៏បានសុំខ្ញុំឲ្យជាទូទៅខ្ញុំប្រយ័ត្នប្រយែងណាពីព្រោះថាជួនកាលមានជាបុគ្គលណាជួនកាលមានជាបុគ្គលមកធ្វើការមកសិក្សាអញ្ចឹងសុំខ្លួនឯងផ្ទាល់ ចាប់អារម្មណ៍រូបថតរូបអីអញ្ចឹងចឹងទីទូទៅខ្ញុំតម្រូវឲ្យខាងតឡាការនេះចាសបត់ទៅឲ្យខ្ញុំដែលខ្ញុំប្រគល់ទៅឲ្យតារានោះខ្ញុំសូមជាអ្នកចាត់ចែងចឹងឯកសារឲ្យទៅគ្រប់គ្នាទៅតាមសំណើរបស់គេបាទតើឯកសារទាំងឡាយដែលប្រគល់មកហ្នឹងគឺខាងឌីសិកម្មជាអ្នកចម្លងមានការវាយសញ្ញាសម្គាល់អីលើឯកសារហ្នឹងតែម្ដងឬក៏ជាអ្នកដែលទៅសុំឯកសារជាអ្នក ចំឡងខ្លួនឯងមានពីរទាំងពីរបាទឯកសារខ្លះគឺយើងបានរៀបចំហើយយើងប្រគល់ទៅឲ្យសហភាពអាជ្ញាឧទាហរណ៍លោកពិនិត្យមើលហើយក៏ចុះលេខការទទួលដូចជាខាង OCIJ បាទលោក Steve Hader គាត់ទៅអង្គុយ scan យកខ្លួនឯងតែម្ដងគាត់មិនបានទុកសំណើដែលគាត់ scan នោះឲ្យខ្ញុំទេគាត់ scan ហើយគាត់ត្រឡប់មក office គាត់វិញ ខាងអង្គភាពការពារជនចងចោត ជាពិសេស Richard គាត់ច្រើនតែទៅយកខ្លួនឯងតែម្ដងដឹកមកខ្លួនឯងតែម្ដង ហើយមុននឹងគាត់ដឹកមកយើងបានរាប់ឲ្យច្បាស់ឯកសារណាខ្លះប្រមាណទំព័រអីចឹងទៅតាមសំណើដែលគាត់សុំហើយមុនប្រធានរបស់គាត់មួយទៀតហ្នឹងគាត់ធ្លាប់ធ្វើអញ្ចឹងដូចគ្នាអញ្ចឹងវាទៅតាមអ្នកដែលស្នើសុំហើយយើងអនុញ្ញាតបើកទូលាយគឺចង់ធ្វើរបៀបមិនក៏បានដែរឯកសារដែលប្រគល់ជូនទៅដល់ភាគីការពារក្តីលោកធ្លាប់បានមានប្រសាសន៍អំពីបញ្ហាហ្នឹងបាទបាទ ថាតើលោកមានធ្លាប់បិទបាំងឯកសារណាមួយពីភាគីការពារក្តីដែរឬទេខ្ញុំរៀបកំការិយាល័យមួយយ៉ាងស្អាតសម្រាប់គាត់យើងគាត់ថ្ងៃសុខតែពេលណាក៏បានចង់មើលកន្លែងណាក៏បានគ្រប់សំណើដែលគាត់សុំខ្ញុំឲ្យ 100% ដល់រដ្ឋបាលវិនិច្ឆ័យហើយជាទូទៅខ្ញុំកម្រឃើញលោកអញ្ចឹងតែកន្លែងខ្ញុំណាខ្ញុំឃើញខាងកម្មជាក្រោមឃើញទីផ្សេងទៅវិញតែស្វាស្វែងធ្វើការធ្វើងារមានទាំងលោកសងផងទីផ្សេងក្រុមមេធាវីការពារប្រដ្ឋបាលវិនិច្ឆ័យនេះគឺមិនសូវទៅទេហើយថ្ងៃប្រហោះគឺខាងសហភាពអាជ្ញាហើយថ្ងៃសុខគឺខាងមេធាវីការពារជនចងចោតអញ្ចឹងគេទៅទីណាស្រេចតែចិត្តគេចង់មកអីប្រាក់ជំជូនភ្លាម ខ្ញុំនៅទៅពីសំណួរចុងក្រោយទេខ្ញុំនឹងបន្តមកខ្ញុំនៅប្រគល់ជូនដៃគូរបស់ខ្ញុំដើម្បីសួរបន្តទៀតខ្ញុំឆ្ងល់អំបញ្ញពីព្រឹកមិញលោកបានមានប្រសាសន៍ថាប្រទេសទាំងអស់ឬសុទ្ធតែបានផ្ដល់ថវិកាតែលើកលែងតែប្រទេសមួយថាតើមូលហេតុអី ខ្ញុំគិតថាចម្លែកដែរតែខ្ញុំចង់និយាយព្រឹកមិញហើយព្រឹកមិញខ្ញុំភ្លេចនិយាយដល់ឡំងដល់ឡំងគាត់ធ្លាប់ជួយប្រជាពលរដ្ឋខ្មែរជាដែរបោះសុភ័យប្រវត្តិសាស្ត្របង្រៀនកម្ពុជាជាថ្មីប្រទេសបារាំងយ៉ាប់តែម្ដងខ្ញុំមិនដឹងថារដ្ឋាភិបាលខ្ញុំមិនចេះភាសាបារាំងច្បាស់លាស់ឬក៏ខ្ញុំមិនយល់ទេអញ្ចឹងខ្ញុំក៏មិនសូវល្បីល្បល់តរទៅទៀតទេតែខ្ញុំនិយាយព្រឹកមិញខ្ញុំចង់បញ្ជាក់ថា
ប៉ុន្តែប្រទេសទាំងអស់សំបីតែប្រទេសជប៉ុនប្រទេសគុយវ៉េតបាទសំបីតែប្រទេសគុយវ៉េតទៅធ្លាប់គ្រប់គ្រងជាមួយរដ្ឋាភិបាលកម្ពុជាដែរបាទលោកវិទ្យាដូចជាចេតតែចង់ចំណាយពេលវេលាចេញក្រៅអង្គហេតុនេះមាននៅក្នុងបរិបទនៃបញ្ហាដែលអង្គជំនះកំណត់ឲ្យសួរដេញដោលជាពោសាក់ស័យរូបនេះទេ ការទៀមទាពេលវេលាទៀមទាច្រើនប៉ុន្តែការយកពេលវេលាទៅប្រើប្រាស់ដូចជាមិនមានប្រសិទ្ធភាពទេដោយសារក្នុងការព្យាយាមតាំងសំណួររកសំណួរណាដែលចេញក្រៅពីអង្គហេតុឬក៏មិនមានការពាក់ព័ន្ធតលសោះ បាទ លោកប្រធាន ខ្ញុំ អស់ សំណួរ ពេល នេះ ហើយ សូម ប្រគល់ សូម អនុញ្ញាត ឧបធាន អនុញ្ញាត ឲ្យ ដៃគូ របស់ ខ្ញុំ លើក សំណួរ បន្ត សូម អរគុណ មេធាវី អេលីសាបេត ស៊ីមូណូហ្វ
Oui, bonjour, Monsieur le Président. Bonjour, Mesdames et Messieurs les juges. Bonjour à tous. Bonjour, Monsieur Yuk Chang. Et merci de répondre à nos questions. Il est de notoriété publique, puisque les journaux se sont largement étendus dessus, que les questions qui sont posées aujourd'hui et qui font que vous êtes là, ce sont les questions de la partialité éventuelle de DICICAM et de l'authenticité de la recevabilité des documents de DICICAM dans les débats qui nous occupent. Alors, je vais essayer d'aller à l'essentiel dans le temps qui m'est imparti. À propos de cette recevabilité et donc de la fiabilité, de l'authenticité et de la partialité éventuelle de DICICAM, et je m'en excuse par avance. Monsieur Yuk Chang, lors de votre interrogatoire du 19 mars 2009 par le juge d'instruction, vous avez été interrogé en tant que directeur de DICICAM, mon parti personnel. Bien sûr, c'est le document D150. À la page 2 de ce document, ERN français 00-29-14-31, ERN anglais 00-29-44-20, ERN Khmer 00-29-14-24. À la première question du juge d'instruction, vous avez dit, je précise que ce n'est pas pour moi que je songe à des mesures de protection, mais plutôt pour ma famille et mon personnel. En effet, en 1999, j'avais reçu des menaces de Yang Tirit, ainsi que d'autres menaces voilées auparavant. J'avais rapporté ces faits au Haut Commissariat aux droits de l'homme et au ministère de l'Intérieur. Ma sœur avait, elle aussi, reçu des menaces la même année de la part de soldats non identifiés venant de pays. Tout cela tendait à me faire cesser mes recherches dans le cadre de DICICAM. Et vous avez ajouté une phrase quant à votre mère, âgée de 84 ans. Je n'ai pas encore posé ma question, mais je vois qu'il y a une objection. Je pose ma question. Monsieur Yu Chang, est-ce que vous confirmez cette déclaration et notamment le fait que vous pensiez qu'il s'agissait de vous faire cesser vos recherches? Monsieur Yu Chang, est-ce que vous confirmez cette déclaration et notamment le fait que vous pensiez qu'il s'agissait de vous faire cesser vos recherches? Monsieur Yu Chang, est-ce que vous confirmez Thank you, Mr. President. Has absolutely nothing to do with why this gentleman is here. She's using a question or an answer given to the investigative judges to somehow
Oui, Monsieur le Président, avant que vous délibériez, j'aimerais répondre sur deux points. Un point de procédure d'abord, je crois qu'il est clair que nous pouvons utiliser, et la Chambre l'a dit il y a quelques jours, les procès-verbaux d'audition par les juges d'instruction, les personnes qui reviennent faire des dépositions devant la Chambre. Ma deuxième observation est que ce que nous sommes en train de faire, et qui est clair dans l'esprit de tout le monde, c'est de s'interroger sur la recevabilité des documents. En faisant cela, je crois qu'il est important de savoir si, à d'autres moments, des personnes, quelles qu'elles soient, ont souhaité que les documents de DICICAM ne soient pas versés ou qu'en tout cas, ils soient très peu nombreux. Je crois que c'est important pour comprendre ce qui se passe aujourd'hui. If I may respond, Your Honor, while I agree that we should be able to use statements taken by the OCIJ, they have to be within the relevant scope of the area in which we're dealing with. Simply because a statement was taken by the OCIJ doesn't mean that we get to use it for whatever purposes. It has to be relevant to the proceedings. We submit that what is being used here is not relevant. Now, I understand what the lawyer wishes to do, to somehow suggest that the gentleman was threatened and therefore it somehow compromised the integrity of the documents, or that the defense, or some on the defense, are somehow trying to intimidate the gentleman or the institution so that documents are not admitted. Last week, the Nunchia team tried to raise the issue of political interference. That's their position. Far be it for me to engage in that. But the court made it very, very clear that that's not what we're here for. Whether something is happening, whether there's interference in 3 or 4, how did that relate to case 2? Your Honors decided that it wasn't relevant and asked counsel to move on. We take the same position to be suggesting somehow that there has been interference by the defense on DICICAM so that DICICAM documents cannot be used is utterly ridiculous and absurd. And to use a statement that was made by the gentleman to the OCIJ for the purposes of this particular hearing, which is related to whether the documents are authentic, reliable, and should it therefore be used for the purposes of this trial. That question being posed is utterly irrelevant and it's a waste of time. And if the trial chamber decides that it will allow these extraneous matters to be interjected, then I think we're going to have a runaway train. Every party is going to be doing whatever they wish, anytime they wish. Thank you. Monsieur le Président, première chose, je n'insinue rien. Je lis la déclaration d'un témoin dans une pièce de procédure. Je n'insinue rien. Cela étant, je note que la défense a le souci
de m'empêcher d'utiliser mon temps de parole et je regrette cette façon de faire, je peux passer à la question suivante. Ça m'est égal, j'ai simplement lu une déclaration du témoin et je crois que je peux le faire et je crois que c'était pertinent. Une question qui dérange n'est pas pour autant non pertinente. Mais je peux passer à la question suivante si vous le voulez. ក្រោយពីពិភាក្សានៅក្នុងចំណោមសម្ពោធភាពជាក្រុមអ្នកអង្គជំរះសម្រាប់បដិសេធនៅការជំទាស់របស់មេធាវីការពារក្តីហើយលោកមេធាវីនាំមុខតំណាងដើមដឹករំនេះអាចសួរសំណួរអ្វីមិញនេះម្ដងបន្ថែមទៀតបន្តទៀតបើសិនជាមានបំណងបន្តសំណួរហើយ ដោយសារបញ្ហានេះក៏មានការពាក់ព័ន្ធនៅក្នុងកិច្ចដំណើរការប្រព្រឹត្តទៅនៃការស្កម្មភាពរបស់ស៊ីសិកម្មដែរហើយដោយសារមានការជំទាស់តវ៉ាហើយមានការខាត់ពេលវេលានោះអង្គជំរះនឹងបន្ថែមពេលវេលា5 មិនិតសម្រាប់មេធាវីនាំមុខតំណាងដើមដឹករំនេះសូមជឿន Merci, Monsieur le Président. Très rapidement, Monsieur Yu Chang, vous demandez si vous confirmez ces propos et notamment cette phrase, tout cela tendait à me faire cesser mes recherches dans le cadre de l'ICICAM. Confirmez-vous cette phrase? ខ្ញុំមានបងស្រីទេប្រហែលជាមានការបកប្រែខុសបាទខ្ញុមានបងស្រីខ្ញុំជាកូនពៅអញ្ចឹងខ្ញុំមានបងស្រីទេអញ្ចឹងតាមមើលនៅក្នុងនៃ បងនេះគឺជាបងស្រីខ្ញុំហើយមានការគម្រាមកំហែងបងស្រីខ្ញុំមែនដែលឲ្យបងស្រីខ្ញុំមកប្រាប់ខ្ញុំឲ្យខ្ញុំបញ្ឈប់មិនមែនខ្ញុំចង់ឈប់ទេព្រោះអ្នកគម្រាមកំហែងបានប្រាប់បងស្រីខ្ញុំថាឲ្យខ្ញុំនេះបញ្ឈប់ការសិក្សាស្រាវជ្រាវទៅហើយសូមបញ្ជាក់ថាការសិក្សាស្រាវជ្រាវនេះដើម្បីការផ្សព្វផ្សាយនេះមិនមែនជារឿងប្រឡំលោកទេតែជារឿងសំខាន់សម្រាប់ប្រទេសកម្ពុជាបាទ
Monsieur Yuk Chang, pensez-vous que le travail de DCCAM, le travail de recherche et de collecte, puisse déranger certaines personnes? Je ne vous demande pas de les nommer, bien sûr. មានអ្នកខ្លះមិនពេញចិត្តដែរព្រោះយល់ថារឿងនេះវាជារឿងយូរអង្វែងហើយក៏គ្មានការឡើងក្នុងសំណើអង្គការសង្គមស៊ីវិលដែរដែលគិតថារឿងនេះមិនមែនជារឿងចាំបាច់មិនមែនជារឿងប្រឈមមុខហើយអញ្ចឹងក៏គឺមានការធុញទ្រាន់ដែរបាទ Merci. DCCAM et vous-même avez déclaré publiquement à plusieurs occasions être engagés dans la lutte contre l'impunité, des crimes contre l'humanité et du crime de génocide. Pensez-vous qu'un tel engagement puisse influer d'une façon quelconque sur l'authenticité des documents que vous rassemblez ou sur leur fiabilité? Autrement dit, est-ce que cet engagement vous autoriserait à faire quelques entorses à votre éthique de recherche? ខ្ញុំគិតថាការសម្រេចចិត្តរបស់យើងក្នុងការទប់ស្កាត់អំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរអំពើផ្សេងៗនេះគឺជាការសម្រេចចិត្តមួយដែលយើងមិនបានកែប្រែទេ ហើយយើងយល់ថាការធ្វើបែបនេះគឺវាឈានជួយទៅដល់ការចងចាំការទប់ស្កាត់ហើយនិងការផ្សព្វផ្សាយជាតិវាមិនអាចប៉ះពាល់ដល់ឯកសារទេដោយសារថាឯកសារយើងយកមកដូចខ្ញុំប្រាប់ទៅខាងសហវិញ្ញាអញ្ចឹងគឺយើងយកមកយ៉ាងដូចម្ដេចគឺយើងរក្សាដូចធម្មតាហើយយើងបើកជូនឲ្យសាធារណជនធ្វើការស្វែងយល់ទាំងអស់គ្នាមូលហេតុហ្នឹងហើយបានខ្ញុំប្រើពាក្យថាស្វែងរកការពិតទាំងអស់គ្នាពីព្រោះថាវាត្រូវការមនុស្សជាច្រើនចូលរួមដើម្បីដឹងពីបញ្
ឲ្យមកតុលាការចឹងដែរសំណួរសូមអរគុណ Vous avez dit tout à l'heure លោកបានមានប្រសាសន៍ថាថាជារឿងធម្មតាទេក្នុងការអា certains endroits ស្វែងរកនៅកន្លែងមួយចំនួនហើយលោកបានលើកឡើងពីទួលស្លែងគីអូរេឌូអេត្រូវាយមួយចំនួនដែលអាចរកបាននៅកន្លែងផ្សេងនេះទីក្រុមទីក្រុមអាចមកពីខាងក្រសួងកសិកម្មឬក៏មកពីស្រុក Est-ce que de votre point de vue de professionnel vous avez une explication តើលោកមានការបញ្យល់បែបនេះចំពោះបញ្ហានេះទេខ្ញុំស្ដាប់សំណួរសើបានសុំទោសJe vous demandais si vous pouviez expliquer pourquoi certains documents qui viennent par exemple d'un district du ministère du commerce de Kampuchea démocratique ont été retrouvés dans un tout autre endroit et vous avez cité Tuol Sleng tout à l'heure. Je vous demandais si vous pouviez expliquer pourquoi certains documents qui viennent par exemple d'un districtជាជ័យគ្នាមានការឆ្លើយឆ្លងពីស្ថាប័នមួយទៅស្ថាប័នមួយមានសេចក្តីរាយការណ៍ហើយដូចឃើញស្រាប់ហើយថានៅក្នុងឯកសារដែលយើងនិយាយនេះចំណងជើងវាមានន័យថាសេចក្តីរាយការណ៍អញ្ចឹងបានន័យថានៅក្នុងស្ថាប័នមួយដូចជាក្រសួងពាណិជ្ជកម្មហ្នឹងអាចមានបញ្ហាអ្វីមួយកើតឡើងនៅក្នុងសមាជិករបស់ខ្លួនហើយបានធ្វើសេចក្តីរាយការណ៍ទៅកាន់កន្លែងមួយទៀតអញ្ចឹងបានឯកសារនេះវានៅកន្លែងផ្សេងផ្សេងEst-ce qu'il est arrivé que vous trouviez des documents très abîmés? ហើយដល់យើងគិតថាការជួសជុលឯកសារនេះតម្រូវឲ្យមានការកត់ត្រាទុកអ្នកប៉ះពាល់អ្នកជួសជុលអញ្ចឹងជាទូទៅកាលណាឯកសារឃើញមកដាច់រហែកយ៉ាងដូចម្ដេចយើងទុកដូចដើមអញ្ចឹងសំណួរមែនសូមអរគុណ Lorsque
vous trouvez ou lorsqu'on vous propose de vous donner des documents qui n'impliquent pas les accusés de ce procès, mais des documents qui sont en lien avec le Kampuchea démocratique. Est-ce que vous considérez, je parle de Disikam, est-ce que vous considérez que ces documents ont malgré tout de l'intérêt? Est-ce que vous les prenez en considération? ឯកសារទាំងអស់ដែលកើតឡើងក្នុងរយៈពេលរយៈកាលនៃកម្ពុជាប្រជាធិបតេយ្យយើងគិតថាវាជាឯកសារសំខាន់ជាប្រវត្តិសាស្ត្រសំបីតែមួយសន្លឹកសំបីតែមួយឃ្លាសំបីតែរូបថតមួយសន្លឹកអញ្ចឹងដូច្នេះឲ្យតែអ្វីកើតឡើងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនៅក្នុងចំណោមប្រភេទឯកសារទាំង 5 យើងប្រមូលទាំងអស់អញ្ចឹងហើយបានយើងចំណាត់ថាឯកសារទាំងអស់នេះដោយសារថាមានឯកសារខ្លះទៀតនិយាយអំពីរឿង ស្ទងស្រូវឯកសារខ្លះទៀតនិយាយអំពីរឿងទឹកជំនន់ឯកសារខ្លះទៀតនិយាយពីរឿងអីផ្សេងៗប៉ុន្តែចំពោះយើងនេះជាបំណែកនៃប្រវត្តិសាស្ត្រដែលយើងយកមកផ្ដុំគ្នាអញ្ចឹងឯកសារណាមួយនៅក្នុងរបបនេះគឺត្រូវតែមានសារៈសំខាន់ជាប្រវត្តិសាស្ត្រសម្រាប់យើងទាំងអស់គ្នា Par conséquent, vous avez peut-être déjà répondu à ma question suivante. Lorsqu'on vous propose que vous trouvez des documents qui vendent les mérites du Kampuchea démocratique et qui le décrivent comme un régime idéal, est-ce qu'ils ont pour vous de l'intérêt également? មហាលោកផ្លោះមហាអរជានៃរបបកម្ពុជាប្រជាធិបតេយ្យយើងបានប្រមូលចម្រៀងបាទចម្រៀងកម្ពុជាប្រជាធិបតេយ្យយើងប្រមូលបានទៅជាង 100 ហើយចម្រៀងទាំងអស់នេះគឺប្រុសស្ដាប់ភ្លេងខ្មែរហើយប៉ុន្តែសិតតែនិយាយអំពីការល្អរបស់កម្ពុជាប្រជាធិបតេយ្យចំពោះយើងគឺវាមានសារៈសំខាន់សម្រាប់ប្រវត្តិសាស្ត្រដើម្បីឲ្យក្មេងបានយល់ថាការចំណងនេះចម្រៀងវាយ៉ាងម៉េចសូម្បីតែសំលៀកបំពាក់ក៏យើងបានប្រមូលដែរអំពីកាលពីសម័យរបបចំនួនកម្ពុជាប្រជាធិបតេយ្យបាទ Merci. Je voudrais venir maintenant à votre contribution auprès des chambres et auprès de chacune des parties ici présentes, c'est-à-dire les coprocureurs, les parties civiles et les quatre équipes de défense, dont il n'y en a que trois aujourd'hui. Vous avez dit tout à l'heure que toutes les parties pouvez venir se procurer des documents ou les consulter à l'ISCAM, et vous avez dit que les parties disposaient d'un jour par semaine. Ce qui avait été dit également par votre adjoint la semaine dernière. Est-ce qu'à titre indicatif, vous pouvez nous dire à peu près combien de documents vous avez fournis à la défense dans sa globalité? ខ្ញុំមានបញ្ជីនៅការិយាល័យប៉ុន្តែខ្ញុំអាចចាំបានខ្លះៗខ្ញុំចាំថាឯកសារពាណិជ្ជកម្មទាំងអស់គឺខាងក្រមមេធាវីការពីក្តីបានសុំទាំងស្រុងបានសុំឯកសារផ្សេងៗឲ្យខ្ញុំជួយរកឯកសារផ្សេងៗរួមទាំងឯកសារមួយដែលខ្ញុំចាំគឺឯកសារទាក់ទងនឹងរបាយការណ៍របស់ ទីភ្នាក់ងារអភិវឌ្ឍន៍សារដ្ឋអាមេរិក USAID ឆ្នាំ 75 អំពីការអត់ឃ្លាននៅក្នុងសម័យកម្មជាតិនៅក្នុងឆ្នាំ 73បានសូមឯកសារទូរលេខដែលអះអាងថាប័ណ្ណនៅក្នុងសំណុំរឿងបានសូមឯកសារណាទាំងអស់ដែលទាក់ទងនឹងគុណត្រីរបស់ខ្លួនហើយខ្ញុំបានសូមឯកសារអំពីរណ្ដាសក់សក់ទូទាំងប្រទេសសូមឯកសារជាច្រើនទៀតដែលឲ្យខ្ញុំអាចជូនជាទូរលេខជាក់ស្ដែងនៅក្នុងថ្ងៃស្អែកបើសិនជាអង្គជំនុំជម្រះត្រូវការហើយនៅក្នុងការសម្ដែងនេះគឺសិតតែមានលិខិតស្នាមមកពីក្រមការពារក្តីហើយខ្ញុំជូនទាំងស្រុងបាទទាំងស្រុងហើយចំពោះថានៅក្នុងការិយាល័យរបស់ខ្ញុំមិនមែនវិភាសាដូចឯកសារទេគឺគេមើលធ្វើការរបស់គេធ្វើនៅពេលខ្លះគេសួរថារោអនៅកន្លែងណាទូណាមួយអញ្ចឹងហើយជួយទូទៅលោក ក៏ចង់ទិញសំភារៈដូចខ្ញុំប្រើប្រាស់ដែរក៏មានដែរអញ្ចឹងវាមិនមែនជារឿងវិភាសាដូចឯកសារតរិសោះហើយពីព្រោះគេមានកិច្ចការរៀងៗខ្លួនរបស់គេគេធ្វើការក្រុមរបស់គេបាទ
Merci, monsieur. Je n'ai pas besoin du nombre exact. Je me suis fait savoir qu'il y en avait beaucoup. Monsieur Van Tandara, votre directeur adjoint, a déclaré la semaine dernière en audience publique, publiquement donc, que lors des visites des parties chez DCCAM, à DCCAM plutôt, le personnel guider toujours leurs recherches et leur donner des explications quant aux documents recherchés. Est-ce que vous confirmez ce propos? Bà chị tôi tới dương trình điệp quạt thà ai cả sa tu ní sò l sò đi nơi cái lại ná bà sân điệp quạt suốt thà lâu trong bàn ưu ti hó đôi chị quạt trong bàn ai cả sa tẹt tông nằng căng cả chán ưu ti hó anh chén nhưng gặp thằng nơi tu mùi ní rồi cả quạt trong thà ai cả sa rồi chmu ní nhưng ai quạt từ rồi ai cả sa ai rồi còn nhiều bằng hai ai cả sa phun nơi trong một ai cả sa cam chiếm miên mình chi ai cả sa chia sản lạc để quạt ai bạn mình phun ai của bán hai chị tôi tới được trong gặp bị hàng đào anh chén cứ mình ai nhà mình nhé เอาตระบานโคลซ่าเอาตระบากตู้โดยมีการอนุญาตอัมปีลูกดาราหรือก็สมาชิกระบบขนมเตยเช่นบนหนังเปลือกจังบานไอกระซ่าหายคือไทยยิงปรับเอาดาราทาวเลอร์คางกรมวยนี้คือจังบานไอกระซ่านี้มันก็จะจัดซ่ายมาจูนให้ยมาจูนนี้คือยิงรอบจำนวนถ้าไอกระซ่าเงินผมมาในกิจจังเทรกาอันให้เปลี่ยนอันจับให้เธอยมตะโกนมาเอาเนี่ยในการซ่ายมตะดับในขนมตู้เวงอันนี้จิการนายนวมให้ยิงนายนวมเทียบแทนกับอ้อยยมมาโฮปอาหารนั่นก็ Merci. Monsieur Van Tandara a également déclaré que les parties ont été aidées de manière identique et équitable dans leur recherche. Pouvez-vous, partagez-vous cette opinion et puis-je vous demander de répondre de façon très concise? នៅក្នុងការស្នើសុំឯកសារខ្ញុំគិតថាស្មើគ្នាបានន័យថាពេលសុំយើងឲ្យដូចគ្នាអញ្ចឹងនៅក្នុងនេះនឹងគឺស្មើគ្នាពេលដែលខ្ញុំបានទទួលលិខិតពីខាងក្រុមការពីជនចំចោតលិខិតពីមេធាវីតាមនឹងរដ្ឋបាវិនីពីសហភាពអញ្ញាគឺយើងឲ្យដូចគ្នាយើងមិនបានគិតថាមិនឲ្យអ្នកនេះឬឲ្យអ្នកនោះទេអញ្ចឹងនៅក្នុងនៃការប្រគល់ឯកសារគឺស្នើសុំគឺឲ្យដូចគ្នាMerci. Il me reste simplement quelques questions sur la demande d'originaux éventuellement formulées par les parties. Je voudrais montrer ici le site web que la Défense a montré la semaine dernière, donc je suppose que je dispose d'un droit identique. Et sur ce site web, je voudrais montrer le manuel d'utilisation des procédures qui décrivent de quelle façon on peut se procurer une copie ou un original à DCCAM. Donc je souhaiterais que ce document soit montré. លោកប្រធានឲ្យបង្ហាញឯកសារនេះនៅលើអេក្រង បងជំនះអនុញ្ញាតសូមអញ្ជើញមេធាវីសូមអរគុណលោកប្រធានមេធាវីសូមអរគុណលោកប្រធាន Donc je souhaiterais que ce document soitMontrer. Est-ce que Monsieur Yuk Chang vous confirmez qu'il existe un manuel descriptif des procédures de communication des copies et des originaux qui figure en lien sur votre site web? នៅក្នុងឆ្នាំ2006 2005ខ្ញុំបានធ្វើដំណើរទៅអង្គការសហប្រជាជាតិហើយបានជួបអ្នកស្រី Michelle Lee ហើយនឹងបានជួបជាមួយលោកស៊ីមវិសុទ្ធកាលនៅពេលនោះហើយបានជម្រាបតុលាការថាចាំបាច់យើងត្រូវមានកិច្ចព្រមព្រៀងមួយរវាងតុលាការនិងមជ្ឈមណ្ឌលឯកសារកម្ពុជាដើម្បីប្រមូលឬក៏ស្នើសុំឯកសារយើងបានព្យាយាមសុំឲ្យមានចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងនេះអស់រយៈពេល3ឆ្នាំដូច្នេះដោយគ្មានការឆ្លើយតបពីតុលាការក៏យើងហាក់ដូចជាទាត់ចោលគំនិតនេះហើយជាទូទៅយើងក៏បានជម្រាបទៅខាងសហព្រះអញ្ញានិងខាងការិយាល័យរដ្ឋបាលដែរថាដើម្បីសម្រួលការសិក្សាការសុំឯកសារគួរតែមានឯកសារនេះ
អញ្ចឹងឯកសារនេះយើងបានធ្វើឡើងដើម្បីដាក់ជូនមកខាងអវតកដើម្បីធ្វើជាកិច្ចព្រមព្រៀងមួយជាការយកយល់ការយល់ដឹងទាំងសងខាងប៉ុន្តែឯកសារនេះមិនត្រូវបានខាងអវតកទទួលយកទេអញ្ចឹងខ្ញុំក៏ដាក់ផុសនៅលើ website ដើម្បីជាការណែនាំជាការរំលឹកខ្លួនឯងដើម្បីជាការងាកទៅរកបើសិនជាមានសំណួរផ្សេងផ្សេងហើយឯកសារនេះខ្ញុំព្យាយាមសរសេរសម្បត់មកអ្នកស្រី Michelle លោកស៊ីមវិសុទ្ធហើយជួបទៅអង្គការសហប្រជាជាតិតាំងពីឆ្នាំ2005 2006 2007 2008រហូតដល់ឆ្នាំ2009យើងក៏បោះបង់កម្រិតនេះថាមើលទៅតុលាការប្រហែលជាមិនធ្វើកិច្ចព្រមព្រៀងណាមួយក្នុងការប្រមូលឯកសារទេនៅក្នុងពេលជាមួយគ្នានេះយើងបន្តឲ្យឯកសារដោយមិនមានប្រើប្រាស់វិធីសាស្ត្រនេះទេបាទនេះគឺធ្វើឡើងដោយអាលីសាខាំហ៊ីបាទជានិស្សិតមកពីសាកលវិទ្យាល័យ Howard Merci. Merci. Avez-vous reçu des demandes des partis qui souhaitaient accéder à des originaux? Autrement dit, on peut considérer que les partis étaient satisfaits des copies. Thank you, Mr. President, and she can have another few more minutes from my time for this objection, but that is an absolutely objectionable question. I shouldn't even have to be on my feet. Thank you. ជំរាបភាគីច្រើនលើកច្រើនសារហើយអំពីសកាតាំងសំណួរឲ្យសាក់សីធ្វើដូចសន្តានឬក៏បង្ហាញបញ្ចេញនៅទស្សនៈយល់ឃើញផ្ទាល់ខ្លួននោះJe vais poser une question différente. Les gens auraient pratiquement fini. Monsieur Yuk Chang, avez-vous eu des réclamations, des contestations, l'expression d'un quelconque mécontentement de la part d'une des parties présentes, soit sur votre méthode de travail, soit sur les documents en copie que vous avez fournie à chacune d'elles. Je fais allusion uniquement aux équipes de défense, aux avocats et aux procureurs ici présents.ខ្ញុំមិនដែលមានភាគីណាមួយដែលជំទាស់ឬក៏មិនពេញចិត្តទីទូទៅយើងថាយើងមានភាពជាមិត្តជាភ័ក្របាទលោក Pressman លោក Andrew លោក Canavas ក៏ធ្លាប់ចូលរួមសិក្ខាសាលានៅវិទ្យាល័យរដ្ឋាភិបាលកម្ពុជា Terry ក៏ធ្លាប់ទៅ Bill Smith ក៏ធ្លាប់ទៅអញ្ចឹងខ្ញុំធ្វើការជាមួយគ្នាជាមិត្តជាភ័ក្រនៅតែស្វែងរកយុត្តិធម៌ទាំងអស់គ្នាអញ្ចឹងខ្ញុំមិនដែលមានគំនិតមួយណាមួយដែលមិនល្អឬក៏ឃើញប្រតិកម្មណាមួយពីគាត់ដែរខ្ញុំក៏មិនដែលឃើញដែររួមទាំងក្រុម BTV តាមនៅរដ្ឋបាវិនីផងបាទ Je vous remercie monsieur Huchang, je n'ai pas d'autres questions. Merci monsieur le président. សូមអរគុណលោកប្រធានខ្ញុំអស់សំណួរហើយបាទអរគុណអរគុណលោកឆាងយុដែលបានមកផ្ដល់ទេកម្មតាមការអញ្ជើញរបស់អង្គជំរះប៉ុន្តែកិច្ចដំណើរការប្រព្រឹត្តទៅមិនទាន់ចប់ទេនៅក្នុងការស្ដាប់សក្ខីកម្មរបស់លោកពាក់ព័ន្ធទៅនឹងដំណើរការប្រព្រឹត្តទៅនៃមជ្ឈមណ្ឌលឯកសារកម្ពុជាដូច្នេះអង្គជំរះសូមអញ្ជើញលោក
មកកាន់បន្ទប់សម្មនាការនេះនៅថ្ងៃស្អែកចាប់ពីម៉ោង9ព្រឹកដើម្បីបន្តការសួរដេញដោលពាក់ព័ន្ធទៅនឹងបញ្ហាដោយបានអង្គការបានជម្រាបជូនហើយឥឡូវនេះបន្តពេលសំឡមនឹងសម្រាប់ហើយដែរប៉ុន្តែមុននឹងសម្រាប់អង្គការសូមសួរទៅក្រុមវិទ្យាការពារក្តីទៅ3ក្រុមដោយអង្គការបានផ្ដល់ពេលវេលាជូននៅក្នុងការ សួរដេញដោលចំពោះលោកឆាងយុប្រធានមជ្ឈមណ្ឌលឯកសារកម្ពុជាពីថ្ងៃហើយបញ្ហានេះអង្គជំរះមិនចង់ដឹងពីនេះទេចង់អង្គជំរះសូមទុកពេលដើម្បីឲ្យមេធាវីទាំង3ក្រុមពិភាក្សាថាតើរយៈពេលពីថ្ងៃដែលចែកចេញជា3ក្រុមនោះតើក្រុមនីមួយៗប្រើប្រាស់ពេលវេលាយ៉ាងដូចម្តេចហើយថ្ងៃស្អែកព្រលឹមឡើងមុននឹងពេលបុគ្គលវេទិកាជូនទៅក្រុមមេធាវីការពារក្តីលោកនួនជា នៅអង្គជំរះនឹងសង្ឃឹមថានឹងទទួលបានព័ត៌មានពីក្រមវិទ្យាទាំង3ក្នុងការបែងចែកចែករំលែកនៅពេលវេលាពីថ្ងៃដែលអង្គជំរះបានសម្រេចរួចហើយមកឥឡូវនេះដល់ពេលសំឡំនឹងសម្រាប់ហើយអង្គជំរះប្រកាសផ្អាកកិច្ចដំណើរការសម្មនាការត្រឹមនេះហើយលោកមន្ត្រីរដ្ឋបាលតុលាការជួយសម្របសម្រួលការធ្វើដំណើរវិលត្រឡប់ទៅវិញ របស់សាក់សីលោកឆាងយុផងហើយបង្កប់ឲ្យអនុរៈមន្ត្រីឃុំឃាំងឲ្យនាំជនជាប់ចោទទាំង3រូបទៅកាន់មន្ត្រីឃុំឃាំងនៃអវតកវិញហើយនឹងឲ្យនាំខ្លួនគាត់មកកាន់បន្ទប់សម្មនាការនេះនៅព្រឹកថ្ងៃស្អែកឲ្យបានមុនម៉ោង9សូមអញ្ជើញសម្រាប់ចុះ